មើលចាប់បានមើល មើលចាប់ជាប់មើលជាប់ដៃ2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 ដៃ3អូរត់បាត់អស់ហើយនេះអូធំធំគូសំដែរហ្នឹងយ៉ាធំណាស់បងប្អូនមកប្រពន្ធកភូនដៃប្រហែលជា1គីឡូហ្នឹងឯងយើងអាចយកទៅហប់ក៏បានយកស្ងោបានខក៏បានដែរបាទថ្ងៃនេះចាប់បង្ហាញទីផ្លែទំពាំងបាយជូរព្រៃបន្តិចនៅស្រុកខ្ញុំមានផ្លែទំពាំងបាយជូរព្រៃនេះដូចបានឃើញអញ្ចឹង គឺពណ៌ឡើងលឿងទុំតែម្ដងយើងកលេចមកត្រង់នេះក៏គាត់តែផ្លែដូចគ្នាហើយយើងសង្កេតមកផ្លែទៅប្រហែលជាផ្លែមាក់ប្រាងដែរហ្នឹងតែបើយើងមើលឲ្យយូរទៅបានដឹងថាអូអានេះជាផ្លែស្ដៅទេហើយលឺសំឡេងម៉ាស៊ីនងូងងហ្នឹងមិនមែនម៉ាស៊ីនអីទេ គឺជាម៉ាស៊ីនបូមប៊ីបាទបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពនៃការបូមប៊ីចាប់ត្រីនារដូវប្រាំងមិនមែនរដូវរំហើយទេគឺបន្ទាប់ពីយើងចូលឆ្នាំហើយហ្នឹងគឺយើងនៅសល់ប៊ី1 2នៅក្រោយផ្ទះហ្នឹងឯងគឺយើងធ្វើការបូមដើម្បីចាប់យកត្រីដើម្បីធ្វើជាម្ហូបអាហារហ្នឹងឯងនេះបងប្អូននេះគឺជាតយោទេ តែពេលឆ្ងាយមកបន្តិច គឺយើងបូមប៊ីខាងនេះដើម្បីនឹងមកចូលនៅក្នុងក្លុកខាងនេះម្ដងហើយឃើញកូនក្លុកនេះដែរគឺត្រីច្រើនដែរហ្នឹងបាទគេបូមតែអញ្ចឹងក្លុកនេះគឺខ្ញុំបាទបូមកាលពីមុនចូលឆ្នាំគឺបានត្រីនឹងការគូសំដែរអូហូទឹកហូរដូចរដូវវស្សាអញ្ចឹងឯងមើលចុះគឺតែហូរមកពីណាអូហូរមកពីតយោហ្នឹងឯង ឥឡូវប្រាំងមែនតើពុកម៉ែបងប្អូនមិនមែនចេះអត្ថាទេគឺនៅវាលស្រែអត់មានទឹកមួយតំណក់ទេនៅមានទឹកតកូនក្លុកក្រោយផ្ទះហ្នឹងឯងបាទយើងសង្កេតឃើញថាបន្ទាប់ពីយើងបូប៊ីរបស់យើងមកទូធំទៅឃើញណាទឹករបស់យើងគឺរីងហើយហើយមើលទៅគឺឃើញសុទ្ធតែត្រីតែម្ដងបាទ ត្រីនេះយើងយកធ្វើអ្វីក៏ឆ្ងាញ់ដែរពុកម៉ែបងប្អូនមិនថាអាំងស្ងោរអប់ទេគឺអេមហ្មងជាសង្កេតទៅទៅមានតាំងពីត្រីផ្ទុកត្រីដែកត្រីប្រាត្រីក្រាញ់ត្រីកាពីអីគឺមានមកសពតែម្ដងបាទដូចតែបានឃើញអញ្ចឹងគឺត្រីនេះគឺច្រឹមចំបែបធម្មជាតិតែម្ដងគឺអត់មានឲ្យស៊ីចំណីឲ្យស៊ីអីទេ ហើយការចិញ្ចឹមត្រីដែរគឺមិនហត់ឲ្យចំណីទេបាទដាក់ចោលមួយឆ្នាំទួមួយឆ្នាំទៅគឺត្រីនឹងធំឯងឯងតែម្ដងខ្ញុំបាទអត់បានរាប់ជូនទេមើលទៅយើងច្រើនគូសំដែរបាច់រាប់ទេដឹងតែបានច្រើនតែម្ដងបាទបងប្អូនទាំងគ្នាហ្នឹងហើយនៅក្រោយខ្ញុំបាទនេះគឺជាកូនប៊ីឬក៏កូនក្លុកដែលយើងទើបតែបូមហើយទេប៉ុន្តែបើសិនជាត្រីវិញគឺសម្បូរតែម្ដងបាទព្រោះបានឃើញអញ្ចឹង គឺមានទាំងត្រីផ្ទុកត្រីអណ្ដែងត្រីប្រាត្រីរស់នេះឯងហ្នឹងបាទដូចបានឃើញអញ្ចឹងគឺត្រីច្រើនអញ្ចឹងខាងខ្ញុំបាទមិនទៅជាសង្វាតរឿងចាប់ត្រីប្រាប្រហែលទេគឺចាប់រកតែត្រីស្រែទេហើយត្រីស្រែត្រីអីគឺត្រីផ្ទុកត្រីអណ្ដែងត្រីក្រាញ់នេះឯងហ្នឹងសម្រាប់ត្រីប្រាគឺគាត់យកមកប្រោះទុកអញ្ចឹងឯងចាប់ឲ្យជាប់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 ធំណាស់ចាប់ឲ្យជាប់ ចាប់ប្រជាប់ប្រយ័ត្នរួចបាទចាប់ប្រជាប់មើលចាប់បានមើល មើលចាប់ជាប់មើលប្រជាប់ដៃ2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 ដៃ3អូរត់បាត់អស់ហើយបាត់ឈឹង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 ហើយ ឃើញត្រីតែ នោះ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 និយាយពីត្រីនេះនេះអូធំធំគូសំដែរហ្នឹងយ៉ា រត់ទៅណារត់ទៅណារត់ទៅណានៅត្រង់នេះហើយចាប់បានបាត់ធំណាស់បងប្អូនមកប្រពន្ធកភូនដៃប្រហែលជា1គីឡូហ្នឹងឯង យើងអាចយកទៅហប់ក៏បានយកស្ងោរបានខក៏បានដែរ។